បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះផងដែរគឺខ្ញុំសូមធ្វើការអាប់ដេតព័ត៌មានបន្តទៀតដែលខ្ញុំអាប់ដេតនេះគឺពាក់ព័ន្ធទៅនឹងកម្មវិធី spin របស់កម្មវិធី GlobeSo បាទដែលកម្មវិធី spin មួយនេះគឺបងប្អូនអាច spin ក្នុងមួយថ្ងៃចំនួន3ដងហើយការ spin ផងដែរគឺបងប្អូនអាចទទួលបាននៅបន្ទុកឬក៏បងប្អូនអាចបាទ spin ទៅចំជាឆាត់បាទជាទូរស័ព្ទដៃជាកង្ហាផងដែរអញ្ចឹងបងប្អូនអាចគ្រាន់តែធ្វើការ download នៅ app GlobeSo ហើយបងប្អូនអាចធ្វើការ spin ជាមួយនឹងកម្មវិធីមួយហ្នឹងគឺបងប្អូនអាចទទួលបាននៅរង្វាន់ទាំងអស់នេះហើយនៅដើមខែ10បាទកម្មវិធីបាទក្រុមហ៊ុនរបស់ GlobeSo នេះគឺគេនឹងរៀបចំកម្មវិធីមួយបាទសម្រាប់បងប្អូនទទួលនៅរង្វាន់ហ្នឹងអញ្ចឹងនៅពេលដែលបងប្អូន spin ទៅបាទបើសិនជាបងប្អូន spin ត្រូវទូរស័ព្ទដៃគឺវាមានថាកម្មវិធីហ្នឹងគឺនឹងប្រាប់លេខទូរស័ព្ទដើម្បីឲ្យបងប្អូនតាក់ទងទៅកាន់ក្រុមហ៊ុនតែម្ដងអញ្ចឹងខ្ញុំពំនាំនៅដំណឹងមួយនេះមកបង្ហាញជូនដល់បងប្អូនបាទដែលបងប្អូនអាចនឹងមានឱកាសក្នុងការឈ្នះនៅរង្វាន់ទាំងអស់នោះអូខេអញ្ចឹងមុននឹងឈានចូលទៅដល់ការបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងកម្មវិធី GlobeSo ហើយនឹងរបៀបក្នុងការ spin បាទសូមឲ្យបងប្អូនចុចនៅប៊ូតុង Subscribe និងចូលរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗផងដែរបាទអញ្ចឹងខ្ញុំធ្លាប់បានបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធី GlobeSo បាទដែលបងប្អូនអាចចូលនៅក្នុង Channel Sms Earning App បាទហើយបន្តមកទៀតគឺបងប្អូនរកមើលវីដេអូដែលខ្ញុំបានបង្ហាញពាក់ព័ន្ធទៅនឹងរបៀបរកលុយជាមួយនឹងកម្មវិធី GlobeSo ហើយឬក៏បងប្អូនអាចមើលនៅខាងក្រោមវីដេអូរបស់ខ្ញុំគឺខ្ញុំនឹងដាក់ link សម្រាប់ឲ្យបងប្អូនធ្វើការ download ពីព្រោះថានៅពេលដែលបងប្អូនធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងបាទគឺបងប្អូនទទួលបាន4000រៀលផងដែរបាទអាហ្នឹងគឺសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការចុះឈ្មោះលេងជាមួយនឹងកម្មវិធី GlobeSo ហ្នឹងបាទអញ្ចឹងបងប្អូនអាចមើលនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទត្រង់សញ្ញាព្រួញចុះក្រោមហ្នឹងមកបាទនៅពេលដែលបងប្អូនចុចទៅលើសញ្ញាព្រួញដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងបាទគឺខ្ញុំបានដាក់ link មួយសម្រាប់ឲ្យបងប្អូនធ្វើការ download នៅកម្មវិធីមួយហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនធ្វើការចុចនៅលើ link ត្រង់ហ្នឹងគឺបងប្អូនអាចធ្វើការចុះឈ្មោះលេងជាមួយនឹងកម្មវិធីមួយហ្នឹងបាទអញ្ចឹងនៅពេលដែលបងប្អូនចុចនៅលើ link ហ្នឹងរួចហើយគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះអញ្ចឹងត្រង់កន្លែងនេះគឺបងប្អូនគ្រាន់តែធ្វើការបំពេញនៅលេខទូរស័ព្ទដៃរបស់បងប្អូនបាទដែលបងប្អូនមានឧទាហរណ៍ថាបងប្អូនមានប្រព័ន្ធអ្វីទៅបាទ097អញ្ចឹងទៅ096អញ្ចឹងជាដើមបាទអញ្ចឹងបងប្អូនបំពេញនៅត្រង់កន្លែងនេះមកបន្ទាប់មកបងប្អូនចុចពាក្យថា register អញ្ចឹងជាឧទាហរណ៍នេះខ្ញុំបង្ហាញឧទាហរណ៍ឲ្យបងប្អូនបាទអញ្ចឹងបងប្អូនចុចលេខទូរស័ព្ទរបស់បងប្អូនហើយបន្ទាប់មកបងប្អូនចុចពាក្យថា register បាទហើយបន្តមកទៀតគឺវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់នេះបាទអញ្ចឹងទម្រង់នេះបងប្អូនអាចធ្វើការចុចត្រង់កន្លែង Play Store សម្រាប់ទូរស័ព្ទបងប្អូនដែលជាទូរស័ព្ទ iPhone សំទោសគឺទូរស័ព្ទ Android បាទមានដូចជា Vivo Samsung បាទមាន Huawei មានអីជាដើមណាបាទហើយចំពោះទៅខាងក្រោមនេះគឺសម្រាប់បងប្អូនដែលប្រើទូរស័ព្ទ iPhone ណាបាទអញ្ចឹងបងប្អូនចុចខាងក្រោមបាទហើយបន្ទាប់មកគឺខ្ញុំដោយសារទូរស័ព្ទរបស់ខ្ញុំគឺជាប្រភេទទូរស័ព្ទ Android បាទអញ្ចឹងគឺខ្ញុំយកខាងលើណាយកខាងលើបាទបន្ទាប់មកយើងគ្រាន់តែចូលមកដល់ទម្រង់បែបនេះបងប្អូនគ្រាន់តែចុច install មកបាទយើងចុច install មកបាទហើយបន្ទាប់មកគឺបងប្អូនគ្រាន់តែចុច open នៅត្រង់កន្លែងនេះមកគឺជាការស្រេចអញ្ចឹងវានឹងនាំបងប្អូនចូលទៅក្នុងកម្មវិធីនេះតែម្ដងបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺបងប្អូនគ្រាន់តែចុចពាក្យថា allow មកយើងចុចពាក្យថា allow មកបាទហើយបន្ទាប់មកនៅត្រង់កន្លែងនេះគឺវាទាមទារឲ្យបងប្អូនធ្វើការ log in ជាមួយនឹងលេខទូរស័ព្ទរបស់បងប្អូនពីព្រោះថាមុននេះគឺបងប្អូនបានធ្វើការចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃរបស់បងប្អូនអញ្ចឹងបន្ទាប់មកបងប្អូនធ្វើការ log in គឺបងប្អូន log in ជាមួយនឹងលេខទូរស័ព្ទដៃរបស់បងប្អូនដែរបាទអញ្ចឹងគឺបងប្អូនគ្រាន់តែបំពេញលេខទូរស័ព្ទបងប្អូនមកបន្ទាប់មកបងប្អូនចុចពាក្យថា log in បាទអញ្ចឹងបងប្អូនចុច log in មកបាទយើងចុច log in វាយលេខទូរស័ព្ទហើយចុច log in មកបាទបន្តមកទៀតគឺវានឹងឲ្យបងប្អូនធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់ដែលក្រុមហ៊ុន GlobeSo គេនឹងផ្ញើចូលនៅក្នុងសាររបស់បងប្អូនតែម្ដងអញ្ចឹងបងប្អូនគ្រាន់តែយកលេខកូដចំនួន6ខ្ទង់វាបញ្ចូលនៅក្នុងប្រអប់ទាំង6នេះមកគឺជាការស្រេច
បាទអញ្ចឹងបន្ទាប់មកគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់នៃកម្មវិធីតែម្ដងនេះគឺជាការចុះឈ្មោះបាទបានជោគជ័យ 100% តែម្ដងបាទអញ្ចឹងឥឡូវគឺខ្ញុំបានធ្វើការដំឡើងនៅកម្មវិធី GlobeSo នឹងរួចហើយអញ្ចឹងបងប្អូនគ្រាន់តែចុចត្រង់កន្លែង GlobeSo នឹងមកបាទហើយបន្ទាប់មកគឺបងប្អូនអាចមើលបានហើយនៅក្នុងកម្មវិធី GlobeSo នេះគឺជាកម្មវិធីមួយដែលបងប្អូនអាចទិញទំនិញអនឡាញបានហើយឬក៏បងប្អូនអាចធ្វើការកក់តាក់ស៊ីបាទកក់បាទយើងកក់ជិះតាក់ស៊ីជិះឡានជិះ TikTok ឬក៏បាទធុកបាទជាធុកបាទមាន TikTok គេជាធុកបាទអញ្ចឹងបងប្អូនអាចកម្មង់បានបាទហើយតមកទៀតក្រៅពីនោះគឺបងប្អូនមានការកម្មង់ជាសម្លៀកបំពាក់មានអីបាទបងនិយាយរួមទៅគឺពាក់ព័ន្ធទៅនឹងការលក់នៅផលិតផលអនឡាញអញ្ចឹងបងប្អូនអាចមើលបាននៅក្នុងនឹងហើយជាពិសេសផងដែរគឺបងប្អូនអាចរកលុយបាទពីកម្មវិធីនេះផងដែរឥឡូវគឺខ្ញុំផ្ដោតទៅលើកម្មវិធី spin បាទអញ្ចឹងនេះត្រង់នេះគឺកន្លែង spin បាទដែលបងប្អូនអាច spin មួយថ្ងៃចំនួន3ដងបាទអាច spin ក្នុងមួយថ្ងៃចំនួន3ដងហើយនេះគឺជាកន្លែងដែលបងប្អូនទទួលបាននៅបន្ទុកឬក៏បងប្អូនអាចបានទូរស័ព្ទដៃបាទឬក៏កង្ហាបាទឬក៏ឆាត់អញ្ចឹងបាទបងប្អូនបើសិនជាបងប្អូនមានសំណាងគឺបងប្អូនអាចបង្វិលទៅបានលេខបានទូរស័ព្ទឬក៏បានបន្ទុកឬក៏បានកង្ហាអីជាដើមណាបាទអញ្ចឹងបន្ទុកបើសិនជាបងប្អូនបានបន្ទុកគឺមួយបងប្អូនអាចបាន1000បន្ទុកទៅយើងអាចដូរទៅជារង្វាន់អីផ្សេងទៀតណាអញ្ចឹងបងប្អូនអាចចំណាយពេលមួយថ្ងៃយើង spin ម្ដងទៅបាទមួយថ្ងៃយើង spin ម្ដងទៅដើម្បីមានឱកាសឈ្នះនៅរង្វាន់ទាំងអស់នេះបាទអញ្ចឹងបងប្អូនគ្រាន់តែចុច play មកបាទបងប្អូនចុច play មកដើម្បីធ្វើការបង្វិលវាបាទនេះគឺខ្ញុំទទួលបាននៅ5បន្ទុកបាទហើយបន្ទាប់មកយើងចុចបង្វិលឲ្យគ្រប់3ដងមកបាទនេះ5បន្ទុកបន្តទៀតបាទអញ្ចឹងគឺបង្វិលតទៅទៀតបាទគឺបាន5បន្ទុកបន្តទៀតអញ្ចឹងបន្ទុករបស់ខ្ញុំគឺឡើងបាន105បន្ទុកអញ្ចឹងបាទខ្ញុំបង្វិលទៅគឺអត់បានសំណាងបាទបើសិនជាបានទូរស័ព្ទដៃមួយគ្រឿងគឺពិតជាសប្បាយចិត្តប៉ុណ្ណាទេបាទអញ្ចឹងការ spin ជាមួយនឹងកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងបាទគឺមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងខ្ញុំសូមមកធ្វើការណែនាំបន្តិចបើសិនជាបងប្អូនចង់រកលុយបន្ថែមពីកម្មវិធីហ្នឹងក្រៅពី spin បាទបងប្អូនអាចចូលមកចុចនៅត្រង់កន្លែងនេះបាទហើយបងប្អូនអាចចុចពាក្យថា share បាទយើងអាចចុចពាក្យថា share ហ្នឹងមកបាទហើយបន្ទាប់មកបងប្អូនចុចពាក្យថា invite now ណានៅពេលដែលបងប្អូនផ្ញើ link ទៅកាន់នរណាម្នាក់អញ្ចឹងទៅបាទគេចុះឈ្មោះតាមបងប្អូនគឺបងប្អូនទទួលបាន500រៀលផងដែរក្នុងម្នាក់ណាបាទហ្នឹងគឺក្នុងករណីដែលបងប្អូនចង់រកលុយបន្ថែមពីកម្មវិធីហ្នឹងបាទហើយបើសិនជាបងប្អូនមានស្គាល់គេច្រើនអីចឹងទៅបាទគេចុះឈ្មោះតាមច្រើនគឺបងប្អូនទទួលបានលុយច្រើនផងដែរបាទអញ្ចឹងគឺបងប្អូនគ្រាន់តែចុចពាក្យថា invite now មកបាទយើងចុចពាក្យថា invite now ហើយបន្ទាប់មកបងប្អូនអាច invite នៅក្នុង Facebook ក៏បានក្នុង Telegram ក៏បានក្នុងនិយាយរួមទៅក្នុង browser ណាមួយដែលបងប្អូនធ្លាប់ធ្វើការប្រើប្រាស់ណាបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូននៅក្នុងថ្ងៃហ្នឹងណាហើយបើសិនជាបងប្អូនមានចម្ងល់អីផ្សេងទៀតបាទបងប្អូនអាច comment សួរបានណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនបាទបាយបាយ